បាទជាដំបូងខ្ញុំបាទសូមជម្រាបសួរនិងសូមគោរពដល់បងប្អូនទាំងអស់គ្នាបាទជាពិសេសបងប្អូននៅក្នុងប្រទេសនិងក្រៅប្រទេសក្តីថ្ងៃនេះខ្ញុំមិនមានអីទេក៏មានលម្អបន្តិចបន្តួចចង់សួរតើថាមានបងបងណាអាចស្គាល់ទេខ្ញុំក៏មិនដឹងដែរនេះណាបាទមិនដឹងជាវល់ចងឬមួយក៏គេហៅស្អីដែរឬមួយក៏បញ្ញើក្អែកដើមឫស្សីក៏អត់ដឹងដែរប៉ុន្តែតែមិញនេះគឺខ្ញុំបានទៅចាប់វាមកបាទខ្ញុំឃើញវាមើលទៅដូចជាតន្ទងបាទបើមានបងប្អូនណាស្គាល់ក៏ជួយខមមិនប្រាប់ផងបាទនេះវានៅក្នុងដើមឫស្សីហ្នឹងណាបាទជាវល់ខ្ញុំក៏ជាប់ក្នុងហ្នឹងដែរបងបាទនេះគឺកាត់ស្លឹកចោលបាទពីដំបូងគឺវាមានស្លឹកអត់ដឹងថាគេហៅស្អីដែរហ្នឹងអាចជាបញ្ញាក្អែកក៏មិនមែនឬមួយក៏ស្អីខ្ញុំអត់ដឹងដែរអញ្ចឹងបើសិនជាបងប្អូនណាបានទស្សនាវីដេអូមួយនេះហើយបាទបើបងមានបងមានពូអ៊ំណាស្គាល់ក៏ជួយខមមិនដល់ខាងក្រោមប្រាប់ផងបាទអរគុណសូមអរគុណបាទ